កម្មវិធីនេះឧបត្ថម្ភដោយទឹកផ្លែឈើ Fresh ធម្មជាតិ 100% ខ្ញុំចូលចិត្ត Gensberg ខ្ញុំចូលចិត្ត Gensberg beer ខ្ញុំចូលចិត្តស្រាបៀរ Gensberg Gensberg, a real German premium beer. ចាប់ព័ត៌មានថ្ងៃថ្មីដល់ Morning Show សូមស្វាគមន៍លោកនាងសាជាថ្មីហើយយើងផ្ដើមនៅព្រឹកថ្ងៃច័ន្ទនៅដើមសប្តាហ៍ជាមួយគ្នាដោយត្រូវជាថ្ងៃច័ន្ទទី19សីហាទស្សនិកជនហើយសង្ឃឹមថាទស្សនិកជនគឺត្រៀមខ្លួនហើយនៅថ្ងៃដើមសប្តាហ៍ហ្នឹងគឺត្រៀមខ្លួននៅក្នុងការប្រកបការងារក៏ដូចជាអាជីពជាដើមផ្សេងៗដូចជាការបើកជា restaurant ឬក៏ធ្វើក៏កបកិច្ចការងារបរកស៊ីផ្សេងៗនៅតាមទីផ្សារហើយស្មើនេះបងប្អូនមួយចំនួនក៏គាត់និយាយទៅក្រោកហើយគាត់ធ្វើកិច្ចការបដាហើយណាគាត់បើកមើលទូទស្សន៍ CTN របស់យើងបដាដែរអញ្ចឹងអរគុណទស្សនិកជនដែរដែលតែងតែគាំទ្រដល់កម្មវិធីព័ត៌មានថ្ងៃថ្មី The Morning Show ដែលព័ត៌មានកម្មវិធីព័ត៌មានថ្ងៃថ្មីនេះគឺជាយើងផ្ដើមពេលព្រឹកដោយពំនាំនៅព័ត៌មានប្លែកថ្មីជូនទស្សនិកជនទាំងនៅក្នុងប្រទេសកម្ពុជាក៏ដូចនៅពិភពលោកដែរពីព្រោះយើងចង់ឲ្យប្រជាជនទាំងអស់មានដឹងបានហាត់មានការយល់ដឹងណាបាទស្គាល់ពីអ្វីដែលកើតឡើងនៅជុំវិញពិភពលោកបាទចាស់ហើយជំរាបជូនដៃគូវិធីករនៅថ្ងៃនេះគឺដារិនដែលយើងជួបផ្លាស់ប្ដូរគ្នាទេបងពីសំពីថ្ងៃមុនជួយមួយបងលក្ខណៈបាទឥឡូវថ្ងៃសុក្រមួយលក្ខណៈឥឡូវថ្ងៃច័ន្ទនេះយើងផ្ដើមពេលព្រឹកជាមួយនឹងគ្នាចាស់ហើយយើងដឹងហើយថាដារិននៅប្រហែលសប្តាហ៍នេះទៀតគឺចុងខែនេះគឺចេញលទ្ធផលនៃការប្រឡងបាក់ឌុបគេហៅជាទូទៅហៅប្រឡងបាក់ឌុបហើយភាសាដែលផ្លូវការគឺប្រឡងទុតិយភូមិហើយបងប្អូនដែលគាត់ប្រឡងនោះគាត់ជាទស្សនាភ័យគាត់ទស្សនាចាំលទ្ធផលមិនថាគេទោះបីជាអង្ការដែលខ្ញុំជាសិស្សឆ្លៃឡើយមិនតន់ឡើងរៀននៅសាកលដូចគ្នាដែរក្រោយពីថ្ងៃប្រឡងអង្គុយតឹងទៅលទ្ធផលទៅពេលខ្លះលក្ខណៈពេលមួយចូលសក់ឃើញទៀតទោះបីអត់មានអីធ្វើប៉ុន្តែមានអារម្មណ៍ថាខ្លួនឯងអត់មានសេរីភាពទេបាទទោះអត់មានអីធ្វើប៉ុន្តែនៅដូចថាមានអារម្មណ៍ថាត្រូវតែរងតើថាលទ្ធផលចេញមកជាប់បានឆ្លាស់ខ្លួនកាលពេលហ្នឹងក៏ចាំបានដែរថាគឺពុំពុម៉ាក់បបួលទៅណាម្នាក់អត់ចង់ទៅណាឬចង់សំណំនៅតែផ្ទះភ័យហើយដល់ពេលអាថ្ងៃទៅទទួលហ្នឹងចាំហ្នឹងគឺថាដល់កតុកខ្លួនឯងភ័យមែនតើប៉ុន្តែគិតកាលហ្នឹងមានចំណុចជាក់ដែរថាខ្លួនឯងមិនធ្លាក់ឯងគ្រាន់តែថាចង់ដឹងថានិទេសបានល្អឬមិនល្អព្រោះយើងដឹងហើយថានិទេសវាតកតងទៅនឹងការជ្រើសមហាវិទ្យាល័យនៅពេលណាយើងបានទទួលនិទេសល្អគឺយើងក្នុងការជ្រើសមហាវិទ្យាល័យនេះគឺយើងមានជំរឿសច្រើនផងដែរចាហើយអ្វីដែលចង់ជម្រាបជូនហ្នឹងក៏ដោយសារតែកម្មវិធីយើងទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Fresh ចាគឺថាក្រុមហ៊ុន Fresh ហ្នឹងគឺគាត់ចាប់អារម្មណ៍ចង់ចូលរួមនៅក្នុងវិស័យអប់រំផងដែរចាហើយចង់ជម្រាបជូនដែរគឺថាលោក Vladimir Ruby ដែលជាប្រធានទីផ្សារគាត់បានមានប្រសាសន៍ថាយើងមានការចាប់អារម្មណ៍ចំពោះតម្លៃនៃការអប់រំដ៏ល្អនិងសិស្សដែលបានសម្រេចជោគជ័យនៅក្នុងការសិក្សានិងសូមសម្ដែងការគាំទ្រចំពោះសិស្សានុសិស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងក៏គាំទ្របរិស្ថានសុខភាពល្អនិងសកម្មភាពមនុស្សធម៌ជាច្រើនផងដែរចា៎នេះគឺជាសារដ៏មានសារៈសំខាន់របស់ខាងតំណាងក្រុមហ៊ុន Fresh ដែលគាត់ចង់ចូលរួមទៅក្នុងការអភិវឌ្ឍវិស័យអប់រំហើយក៏ចង់ជម្រាបជូនដែរថាសម្រាប់អ្នកដែលនឹងទទួលបាននិទេសគេហៅសិស្សឆ្នាំនិទេស A ហ្នឹងបាទហើយនិទេស A ហ្នឹងគាត់ដឹងហើយយើងមិនលក្ខណៈថាមិនកំណត់ចំនួនទៀតអញ្ចឹងសូមប្រាប់ជាបងប្អូនសិស្សដែលគាត់នឹងជាប់អញ្ចឹងតិចច្រឡំថាគេកំណត់ចំនួនប្រមាណអ្នកអត់ទេមានឲ្យនិទេស A ទាំងអស់ទូទាំងប្រទេសតែម្ដងគឺពេញពេលដែលបានទទួលហើយបញ្ញាខ្លួនដែរដឹងហើយដឹងថាបញ្ញាទៅរកមហាវិទ្យាល័យដែរបញ្ញានៅក្នុងការទៅប្រាប់ក្រុមហ៊ុននេះតកតងខាងក្រុមហ៊ុនដែលមានលេខទូរស័ព្ទ012 83 74 79សូមភាសាទៀតគឺ012 83 74 79គឺតកតងហើយដោយភ្ជាប់ជាមួយនឹងលិខិតបញ្ជាក់និទេស A ពីក្រសួងអប់រំយុវជននិងកីឡាផងដែរនេះបើយើងហៅទៅលិខិតបញ្ជាក់ហ្នឹងគឺយើងនិយាយថាសញ្ញាបត្របណ្ដោះអាសន្នពីព្រោះក្រោយជាធម្មតាក្រោយពេលដែលចេញលទ្ធផលមួយអាទិត្យក្រោយសញ្ញាបត្របណ្ដោះអាសន្នហ្នឹងនឹងធ្លាក់មកហើយចាហើយមានព័ត៌មានបន្ថែមក៏អាចចូលទៅទំព័រ website របស់ខាងក្រុមហ៊ុន Fresh មានឈ្មោះហៅថា www.freshjuiceគឺសរសេរដូចនៅក្នុងគឺនៅលើកញ្ចប់ Fresh នេះ freshjuice.com ស្រួលទេចាហើយយើងក៏សំខាន់ដល់คนដែលក្រុមហ៊ុនថាចេះគិតគូរណាគាត់គិតគូរដល់សិស្សហើយយ៉ាងណាក៏ស្បាយចិត្តពេញមួយឆ្នាំញ៉ាំរហូតញ៉ាំបាទហើយល្អដែរល្អដល់ស្បែកដល់សុខភាពផងព្រោះមានជាតិទឹកផ្លែឈើស្រស់ណាចានេះគឺយើងបើកវងកញ្ចក់តិចតទៅនឹងក្រុមហ៊ុន Fresh ឥឡូវយើងចូលទៅរឿងរ៉ាវសំខាន់នៅក្នុងវគ្គទី1នេះទស្សនិកជនតទៅនឹងប្រទេសកម្ពុជា
ទីមួយគឺតកតងរឿង បាទព្រៃកោងកាង ព្រៃកោងកាងចាសូមជឿញ បាទទស្សនិកជនឥឡូវសូមទៅតាមដាននៅព័ត៌មានក្នុងស្រុកទី1ដែលយើងនិយាយតកតងអំពីរឿងអភិរក្សព្រៃកោងកាងបាទអញ្ចឹងយើងដឹងហើយព្រៃកោងកាងគឺភាគច្រើននៅឯកោះកុង ចាហើយស្អាតណាស់ពេលយើងជិះទៅតំបន់ហ្នឹងខ្ញុំបងធ្លាប់ទៅម្ដងចាកាលហ្នឹងណាតែទៅយូរហើយចង់ទៅលេងម្សាទៀតស្អាតណាស់ ហើយមួយទៀតដោយសារតែក្នុងព្រៃកោងកាងគឺគេមានធ្វើស្ពានធ្វើអីឲ្យអ្នកទេសចរបានកំសាន្តហ្នឹងអញ្ចឹងមានអារម្មណ៍ថាយើងទទួលបានខ្យល់អាកាសបរិសុទ្ធហើយឃើញទេសភាពលក្ខណៈធម្មជាតិណាបាទចាបាទទស្សនិកជនឥឡូវសូមទៅតាមដាននៅព័ត៌មានតកតងអំពីការអភិរក្សនៅព្រៃកោងកាងនេះទាំងអស់គ្នាបាទកម្ពុជានឹងគឺជាប្រទេសដែលមានព្រៃកោងកាងដែលពុំទាន់ទទួលរងការខូចខាតច្រើននៅឡើយនោះទេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយដើម្បីជាការអភិរក្សព្រៃកោងកាងនិងប្រព័ន្ធអេកូឡូស៊ីព្រៃកោងកាងក៏ដូចជាលើកកម្ពស់នៅជីវភាពរស់នៅរបស់សហគមន៍ដែលពឹងផ្អែកទៅលើធនធាននេះហើយនៅពេលនេះព្រៃកោងកាងកំពុងតែត្រៀមខ្លួនដើម្បីចូលជាសមាជិកទី10នៃកិច្ចព្រឹត្តិដើមព្រៃកោងកាងដើម្បីអនាគតអញ្ចឹងនេះគឺជាលក្ខណៈថាគាត់ចូលជាសមាជិកមួយដែលយើងហៅថាព្រៃកោងកាងដើម្បីអនាគតឬក៏យើងហៅជាភាសាអង់គ្លេសថា mangrove for the future ចា mangrove for the future បាទកម្ពុជានឹងធ្វើបទបង្ហាញអំពីការសូមចូលជាសមាជិកពេញសិទ្ធិទី10នៅខែកញ្ញាខាងមុខនេះហើយនៅឯកិច្ចប្រជុំគណៈកម្មការដឹកនាំថ្នាក់តំបន់របស់គម្រិតពីដើមនេះគឺនៅឯទីក្រុងអ៊ុយអានប្រទេសនៅឯទីក្រុងអ៊ុយអានបាទប្រទេសវៀតណាមហើយនេះបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានដែលចេញផ្សាយដោយអង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិឬក៏យើងហៅកាត់ថា IUCN ហើយប្រទេសកម្ពុជានឹងសង្ឃឹមយ៉ាងមុតមមថាលិខិតស្នើសុំរបស់ខ្លួនដើម្បីបានចូលជាសមាជិកនឹងទទួលបានការអនុម័តចា៎បាទហើយប្រទេសជាសមាជិកនៃកិច្ចព្រឹត្តិដើមព្រៃកោងកាងដើម្បីអនាគតនេះគឺទទួលបានផលប្រយោជន៍យ៉ាងច្រើនសម្រាប់កិច្ចការពារនិងអភិរក្សធនធានតំបន់ឆ្នេរហើយក៏ដូចជាការលើកកម្ពស់នៅជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានប្រទេសខ្លួនផងដែរហើយកិច្ចព្រឹត្តិដើមនៅព្រៃកោងកាងដើម្បីអនាគតគឺមានទិសដៅលើកកម្ពស់នៅការវិនិយោគលើប្រព័ន្ធអេកូឡូស៊ីសម្រាប់អភិវឌ្ឍប្រកបដោយនិរន្តរភាពហើយវាក៏ជាយន្តការសហការរួមមួយដើម្បីជួយទៅដល់បណ្ដាប្រទេសនិងស្ថាប័ននានាក្នុងតំបន់ហ្នឹងដើម្បីតាមដានទៅលើការកើនឡើងនៅបញ្ហាប្រឈមជាច្រើនចំពោះនិរន្តរភាពនៅតំបន់ឆ្នេរហើយប្រទេសដែលជាសមាជិកនៅពេលបច្ចុប្បន្ននៅក្នុងកិច្ចព្រឹត្តិដើមនេះគឺមានចំនួន9ដែលមានដូចជាប្រទេសបង់ក្លាដេសឥណ្ឌាឥណ្ឌូនេស៊ីម៉ាល់ឌីវប៉ាគីស្ថានស៊ីសេលស្រីលង្កាថៃនិងប្រទេសវៀតណាមហើយតំណែងរបស់បាទច្រើនទាំងអស់9ហើយតំណែងរបស់រដ្ឋាភិបាលជលផលឆ្នាំ2010នោះក៏បានបង្ហាញថាព្រៃកោងកាងគឺមានទំហំប្រមាណជាង 78,000 ហិកតាហើយព្រៃកោងកាងបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការទ្រទ្រង់ជីវិតរស់នៅរបស់ពពួកមច្ឆជាតិនិងសត្វរស់នៅក្នុងសមុទ្រផ្សេងទៀតហើយវានឹងក៏ជាកន្លែងពងសម្រាប់ត្រីបាទហើយវាក៏ជាសម្រាប់កន្លែងត្រីពងគឺសម្រាប់ត្រីពងចានិងលូតលាស់សម្រាប់ប្រភេទមច្ឆជាតិដែលមានតម្លៃខាងផ្នែកសេដ្ឋកិច្ចជាច្រើនថែមទៀតផងហើយនៅក្នុងឆ្នាំ1997ហ្នឹងគឺមានព្រៃកោងកាងជាង50ប្រភេទត្រូវបានគ្រោងឃើញក្នុងតំបន់អាស៊ីហើយនៅក្នុងចំណោមព្រៃកោងកាងទាំង50ប្រភេទនេះគឺមានចំនួន32ប្រភេទដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាអញ្ចឹងគឺគេសរុបប្រភេទនៃព្រៃកោងកាងទាំងអស់50ប្រភេទប៉ុន្តែចំណែកកម្ពុជាយើងវិញគឺមានរហូតដល់32ប្រភេទដែរច្រើនហើយយើងគួរតែទទួលបានហើយថាចូលជាសមាជិកហ្នឹងចាចាហើយនេះគឺជាមន្តភាពមួយសម្រាប់ប្រទេសកម្ពុជាដែលមានសម្បត្តិព្រៃកោងកាងដែលនិយាយទៅមិនមែនមានតែគ្រប់ប្រទេសទេគ្រប់នេះគឺជាចង់និយាយថាជាផលប្រយោជន៍មួយសម្រាប់ប្រទេសយើងតើតើជាជំរកត្រីពងផងជាកន្លែងកំសាន្តផងអ្នកទេសចរណាគាត់តែងតែស្វែងរកនៅកន្លែងកំសាន្តផ្លែជាពិសេសតកតងទៅក្នុងរបៀបថាជាធម្មជាតិណាព្រោះយើងមានគ្រប់មានទាំងប្រាសាទមានទាំងសមុទ្រឥឡូវមានចង់ថាមិនឥឡូវទេគឺមានហើយយើងហើយពេលកណ្ដាលតែចង់តាក់ទាញភ្ញៀវទេសចរណាហើយដល់ពេលដែលយើងចូលជាសមាជិកហ្នឹងក៏អាចជាការជំរុញឲ្យឈ្មោះនៃព្រៃកោងកាងនៅក្នុងប្រទេសកម្ពុជាយើងកាន់តែលេចធ្លោទៅដែរឡើងផងដែរចាហើយដូចទស្សនិកជនបានឃើញនៅលើកញ្ចក់ទូរទស្សន៍គឺរូបភាពស្អាតមែនទែនមានអ្នកគាត់ជិះកណូតចែវព្រោះថានៅដើម្បីនៅតំបន់ព្រៃកោងកាងហ្នឹងឥឡូវគឺគេអភិរក្សដើម្បីឲ្យអ្នកទេសចរហ្នឹងគាត់ជិះទូកដើរកម្សាន្តមើលព្រៃប្រសាហើយណាមួយដឹងស្រាប់នៅតំបន់ព្រៃចឹងគឺតែងតែមានសត្វផ្សេងបាទគាត់ហោះហើរទៅលើនឹងចឹងវាបាទចូលរួមចំណែកឲ្យតំបន់នោះគឺខ្លាយទៅជាតំបន់ទេសចរមួយដ៏ទាក់ទាញផងដែរចាហើយដូចជាខ្ញុំប្រទះឃើញនៅក្នុងរូបផុសនៅលើ YouTube ណា
miền về khai khác tây vì lái load hay cái load lang trôi đó không mà cái nốt đang ít mà tụ để chi tới đầm non cua lại mình tên hay vì từ trẻ để sao tới chứ chỉ là tới cái đầm mòn tropic cái đá này chứ nè về tới lên đầm mòn tây cao cá nó cứ chui ao mình theo bãi giá cá hay cá siêu từ trẻ một này cha ao mình tên lấy tôi này cho mình từ mơ riêng sọp hiệp vinh ngày nay cái dương thì ông pi phao bây giờ này tâm sò mà đang tham bây giờ tâm sò ấy lái này đang ngang rồi này lấy tục ai phong mà cho chất tâm sò tâm sò cho chất chỉ sẽ tâm sò đang sắp là về để dương chưa tới là anh thật chiên giờ tới giờ tâm pong tâm sò gì bị chui cứ một hộp nước không vật cam chi dương nó cứ pra tâm sò cho ra chăng lọ hái bị pro từ tại dương miền ạt bọt môi xài chiếu rồi khơi thà tâm sò nó cứ miền ạt thạ phải giáo chui và chăng từ năng chủng ngư mà hà rít suốt cha cứ thằng hà rít suốt nó cứ bảo tam ca xài chiếu cứ ai thôi cho đo từ sai sập buôn phía đối np đài kia từ tua tiên tâm sò dạng tịch pi đong được không mười sập đàn chắc mình trái đấy tam bất pi đong có ai chui đó từ sai sập buôn phía rồi nó và tại vì dương kịch tại tôn pi để dương là pi dương bò để phôm nơi một hộp để dương cha nó ấy nắng chẳng tâm só viên nó không mập này bà cha thấy cứ thôi cho sang sợi rồi xong bay tài chấm buôn nhẹ đài pra bà đấy bà này than những đứa hay than nè pra để trụ bà đấy nó cứ quạt phải cho một khăn từ năng chừng ngư hà đi suốt hay năng hà đi cà pè phần tay cái gì tha tụ bay chỉ nhẹ đầy trụ bà đấy hai cái nói nè có ai chui bao giờ là sang sợi rồi mà nước thô mà đa đài mình chuộng cứ chui sai sợi buôn mà nước đài trụ bà đấy cứ sang sợi rồi phần tay mềm mini tha trụ tay gặp miền Bắc Hà thì cứ trụ nơi tầm miền Bắc Hà trên người ta hỏi tha dương cho gì tha tâm so chuiอย่างnào là chân dương từ tam đàn từ óc niên này đường ra này chắc chaนี่คือจีการสลายเชื้อโยงตามเดลิเมลกรมสลายเชื้อนึงมาชำโดยกบกรองนึงมังกาจุ่มงือฉลองแคดชิงซูระบบปฏิจจนึกบานเปรียบเทียบเนี่ยจุ่มงือมหาริสุดมาป้อนบัวรอยมาไพ่บุญเนี่ยเติมนึงมันนึกเป็นไว้มีสุขภาพละอ่อนนึกบุญป้อนปรามรอยเนี่ยพวกเกสูมุกสัญญานึกอมปีระเบียบสูมุกสัญญาอย่างที่ท่าสูเนี่ยได้เกศึกษานะอมปีระเบียบรู้เนยประจำไงนึกตึงรอบตัวเตี้ยเตียนอาหารโดยทางกิจธรรมมีนอุตสาห์ตัวเตียนตึมซอชายหรืออัดให้มีนจุใบบารายได้เตะรัฐภาสลายเชื้อตึกบานจับไซในเลือดตุสนาบได้ Cancer Prevention Resort สมทบ Cancer Prevention Research บานในทางตุสนาบได้สลายเชื้ออมปีการตุบสกัดจุงงือมหาริกคือบ้านบางฮานทาเนี่ยตัวเตียนตึมซอชายตึกบ่มพอดปีดองในครองมือสัปดาห์นั้นคือไอ้บรรทอยเนอฮันนิเพย์ในจุงงือมหาริสุดนักดอเตยสายสบุญเปียรอยไอ้ส่งใบแต่เปเนี่ยมีนจุบอะไรก็ได้กตาเติบานจัดตุกท่าไอ้บรรดาไอ้การมหาริสุดนุก็การประชมน้องมีนจอกทอยดอเตยสายสเปียรอยถ้าบัดโดยชนะการสลายเชื้อมันเราคืนจุบะประสบเพียบโดยที่ในเปได้เนี่ยตัวเตียนในเปได้จังใหญ่ท่าเบอร์ในเปได้ตัวเตียนตึมใช้คือเกสไรที่อดังทำมีประสบการณ์จังไอ้ตีนใหญ่นั่นคือไปได้ย้ำเติมซอตัวเตียนเติมซอจะอันให้การสลายเชื้อมนุษย์บางหันทางสมาธิสำคัญระบบเติมซอคือมีสารจิตเคมีREN ตระบานกอกาเตหันตึมให้สารจิตเคมีนี้ทั่วอ่อยออนสถานพิบโรเลียชลองไม่โรคนงสลายร่างกายหนึ่งทั่วสการพิบโดยจีสารจิตประชังออกซิตกรรมทั่วอ่อยถอยจอกกาโคตรขาดในราดิกาสลายจำพวกเกาสิการะบบสลายเรียงจานี่คือจีตรงมวยในยาวิพิบายวิจารณ์ยืนเนี่ยครับกดทัวร์แปดกดโยแล้วนะวิจารณ์ตัวเต้าไปจีกดอายุแต่ก่อนจะให้ทำวิจิตรดามจ้อมในทัวร์อ้อยการฮันนี่เพย์จะการประชมในจมูกมาดิสุดนั่นมีถอยจอกในการสลายเชื้อมวยเซนเจ็ดนั่นเราเคยทำเติมซอไอตุบสกัดจมูกกรุนธรรมดากำปูแบตเตอรี่หนึ่งแทนแจงจมูกกรุนใจโอ้ตุบสกัดตึงแบตเตอรี่ครั้งทมให้จมูกกรุนนั่งจมูกกรุนใจจานี่เราเหมือนกันในซาแต่วิจิฮะหมายจำจุ่มรุ่งก็ตัวเด็กจนกอดปลาชรานะแต่บ่อยสังเกตเนี่ยได้กอดมันตอนปลาชราแต่บ่อยพบย้านก็กูแต่ยมดังท่าตาตุ้มซอนั่งเมียถักไปจ่อยอย่างน่ะเคยตุยๆจังนั้นแต่ไม่ไปจ่อยจ้ะมีบางปอมาจนู้นก็ลิโซดำดังแต่ตรงปีสกปรกตำซ้อนยังก็อาจโยนดังจานแต่มีบางปอมาจนู้นติดได้ยังสังเกตคืนก็เอาจุดตำซอได้ปวดตะเคลื่อนวิ่งเลยนะจ้านะครับทงให้นะครับถ้าทงหมดอะไรเงี้ยเป็นยังไอ้ยังตื่นตอนนั้นมันกึศท่าฉิเชิญบอกท่าอันอย่างนี้คือบอกเตะก่อนพายยังใส่เผยเฉยนะแต่ขมายยิ่งสั่งกับกลุ่มโฮก็ดูยีมันมีนามันใส่เฉยๆได้ไหมจ้าบางตัวชิชนนี่คือจีปอร์เมียนสกปรกได้จีจงมวยบางหันแต่ตรงปีกาเปีย
នៅសុខភាពតាមរយៈបែបធម្មជាតិបាទឥឡូវដោយសារតែវគ្គទី1យើងឈានដល់ទីបញ្ចប់នៅពេលនេះសូមអនុញ្ញាតសម្រាប់ពេលសិនជួបគ្នានៅវគ្គទី2ដែលជាវគ្គបន្ត